ជាបន្តទៅទៀតសូមជូនរំចង្វាក់សារ៉ាន់រំចង្វាក់សារ៉ាន់នេះគឺមានចង្វាក់ 4យើងខ្ញុំសូមធ្វើបទបង្ហាញពីចលនារំដោយតទៅគឺចង្វាក់នេះគឺរំមានប្រុសមានស្រីមកគូរំទល់មុខគ្នាដោយគឺរំប្រុសដេញនារីដោយទី 1 ឈានជើងស្ដាំនារីថយជើងស្ដាំទី 2 បរោះឈានជើងឆ្វេងនារីថយជើងឆ្វេងដោយបើកដៃប្រុសៗគឺដៃក្តោបទៅមុខទី 3 ថយជើងឈានប្រុសឈានជើងស្ដាំនារីថយជើងស្ដាំទី 4 គឺគោះចង្វាក់ជើងមុខប្រុសគោះជើងឆ្វេងនារីគោះជើងឆ្វេងដូចគ្នាទី 2 នារីដេញបរោះវិញទី 1 ឈានជើង ស្ដាំ បរោះឈានថយជើងស្ដាំទី 2 ឈានជើងឆ្វេង បរោះថយជើងស្ដាំទី 3 នារីឈានជើងឆ្វេង បរោះថយជើងឆ្វេងទី 4 គោះជើងស្ដាំ ធ្វើបែបនេះរហូតដល់បត់សារវ័នចប់ សូមធ្វើចលនាដូចតទៅ 3 4 1 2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  3 4 បានអរគុណ Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.